គ្រានិងសង្ហបតីព្រមជាអីសូលោកាចូលកលព្រះសាងស្ដាលើងហន្ថាសិងររេហើយពោលពាំងទូលថាសូមព្រះករណាស្ដេចត្រង់ជ្រាមត្បិនសាន់អន្តនទេមទងពលភិមបាមក្រៃក្រាំងតនតឹងព្រះធម៌ថ្លៃជានិស័យបញ្ច័យច្បាំងអីលើទ្រង់បានត្រាំងត្រេកអរណាំងពុំកន្តាសាន់ខ្លាំងក្រាំងដោយការមិនយល់តាមត្រីលៀងឡើយអីលើយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាំទេសនាបញ្ញាខ្លាំងលើមុនសូមព្រះដ៏មានបុណ្យសូមនិមន្តប្រនទេសនាសូមអនុមោទនាបើធัวមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងកើតមានមកពីណាបើខ្លួនឯងមិនខំស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអាណិតសូមអនុមោទនានមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយសៈវន្ទាមិទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុថ ខមាលង្ការមុនីសូមលើកហត្ថទាំងពីរនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូគ្រប់អង្គទាំងអស់ដែលបានគង់ជាអធិបតីក្នុងពិធីបុណ្យបច្ច័យ4នេះដោយសេចក្តីគោរពជ្រះថ្លាអាត្មាភាពសូមចម្រើនពរចំពោះទានាអធិបតីចាស់ដើមទៀនប្រធានតាមបុណ្យភ្ញៀវកិត្តិយសអាជ្ញាធរតែតីក្រុមគ្នាដែលបានជើញចូលរួមពិធីបុណ្យបច្ច័យ4នេះជូនចំពោះឧបាសកប្រាក់រំញោមបាសិកានុតហោបាសកកៅឆាយណានឹងបាសិកាអេងក្លឹងអូសាធុបាសិកាលៀមសាវឿងអូជាប់គ្នាហ្នឹងហើយដើម្បីបានកូនចៅតបស្នងសងគុណដល់គាត់ដែលកំពុងរស់នៅអ្នកផ្ដាំបុណ្យលោកឆាំរននិងភរិយាអ្នកស្រីភិនច័ន្ទឡងព្រមទាំងកូនអ្នកស្រីឆាំមុំនិងស្វាមីលោកគាគុណព្រមទាំងកូនភិក្ខុឆាំរៀននិងព្រមទាំងកូនដែរណាណាគេដាក់អញ្ចឹងណាណាអ្នកស្រីឆាំសារ៉ាំព្រមទាំងកូនលោកឆាំសារ៉ាត់និងភរិយាអ្នកស្រីហ៊ុំម៉ាលីព្រមទាំងកូនអ្នកស្រីរស់ស្រីឡាន់ព្រមទាំងកូនលោកឆាំរ៉ានិងភរិយាអ្នកស្រីកែវម៉ូលីណាព្រមទាំងកូនបុណ្យយើងនេះចាប់ផ្ដើមពីថ្ងៃម្សិលមិញហើយចប់នៅថ្ងៃត្រង់នេះថ្ងៃនេះថ្ងៃ11រោចខែចែកឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី23ខែមេសា2025ប្រពនៅគេហដ្ឋានឧបាសកប្រាក់រំបាសិកានុតហោដែលស្ថិតនៅភូមិត្រកៀតឃុំមុខប៉ែនស្រុកពួកខេត្តសៀមរាបអាត្មាភាពសូមអធ្យាស្រ័យពីញាតិញោមដែរដោយអ្វីៗមិនដូចចិត្តបំណងដោយសារយឺតយ៉ាវសិលមិញហ្នឹងតាំងពីព្រឹករហូតដល់ម៉ោង7យប់បានចប់កម្មវិធីនៅវត្តធម្មកាយពិធីរំលឹកគុណផែនដីផងកម្មវិធីរំលឹកគុណព្រះចៅអធិការព្រះអង្គគ្រូធម្មជយោបច្ចុប្បន្ន81ព្រះវស្សានៅវត្តធម្មកាយហ្នឹងគេធ្វើបុណ្យធ្វើសង្ឃទានប្រគេន40000វត្ត40000វត្តណាញោមនឹងប្រសង់ច្រើនណាស់រៀបចំទិវារំលឹកគុណព្រះធរណីនេះគេធ្វើសម្រាប់ជាអន្តរជាតិ international ហ្នឹងគឺបើអាត្មាមើលប្រវត្តិតាំងពីឆ្នាំ1970រហូតដល់ឆ្នាំ2025ហ្នឹងគឺខួបទី55ឆ្នាំគេហៅ Earth Day ភាសាអង់គ្លេសហ្នឹងគេថាទិវាផែនដីហ្នឹងហើយចឹងបើងាកមកពុទ្ធសាសនាវិញបថវីធាតុនេះគឺក្នុងធัวហ្នឹងបានដល់គុណឪពុកអបោធាតុហ្នឹងបានដល់គុណម្ដាយ អានឹងតាមបែបចាស់ទុំយើងតែងរំលឹកគុណម្ដាយគុណឪពុកហ្នឹងគេចង់និយាយថាមេដាបិតាមានគុណធ្ងន់ចំពោះកូនណាអញ្ចឹងហើយបានថ្ងៃនេះព្រះអង្គគ្រូដែលជាបុត្រហើយនឹងកូនចៅទាំងអស់ធ្វើបុណ្យជូនហ្នឹងគឺខ្លួនប្រានកូនទាំងអស់ហ្នឹងគឺជាដីទឹកភ្លើងខ្យល់ដូចម្ដាយឪពុកអញ្ចឹងនឹងដែលម្ដាយឪពុកបានផ្ដល់ឲ្យមែនទេញាតិញោមមែនទេហ្នឹងហើយបើគុំម្ដាយឪពុកផ្ដល់ឲ្យទេគឺអត់មានជីវិតកូនទេនឹងជាច្បាប់ធម្មជាតិហ្នឹងហើយអញ្ចឹងហើយបានផែនដីនេះបថវីធាតុអបោធាតុតិជោធាតុវាយោធាតុធាតុទាំង4នេះក្នុងបរមត្តធម៌គឺជាធាតុអត់ដឹងអីទេមហាពុទ្ធរូប4គឺណាមហាពុទ្ធរូប4ប៉ុន្តែហេតុអីបានយើងត្រូវរំលឹកជាប់ដោយគុណបំណាច់នៃគុណធម៌ដែលលោកឪពុកអ្នកម្ដាយនឹងមានចំពោះកូនហ្នឹងហើយការឧបមាឧបម័យក្នុងពុទ្ធសាសនាហ្នឹងសិលឧបមាដូចផែនដីហ្នឹងអញ្ចឹងកិលេសដែលយើងមានក្នុងចិត្តហ្នឹងព្រះអង្គឲ្យរៀននិងសិក្សាពីផែនដីមើលថាតើផែនដីហ្នឹងមានការខឹងសម្បាអីជាមួយនឹងយើងទេណានៅពេលដែលយើងខាកស្ដោះដាក់លើផែនដីផែនដីមានខឹងយើងទេញោមអត់ខឹងទេចង់បន្ទោបងម៉ូតលមួកអីលើផែនដីអត់ខឹងទេហ្នឹងហើយអញ្ចឹងព្រះពុទ្ធឲ្យរៀនព្រះអគ្គសេនាបតីធម្មសេនាបតីសរិបុត្រហ្នឹងគឺលោកទទួលបានការសរសើរពីព្រះដ៏មានព្រះភិក្ខដែលលោកឧបមាបតិចិត្តរបស់លោកហ្នឹងដូចផែនដីអញ្ចឹងផែនដីហ្នឹងទោះបីអ្នកណាបន្ទោបងម៉ូតលមួកលើក៏ផែនដីអត់ខឹងទោះអ្នកណាយកមាសយកពេជ្រទៅដាក់លើផែនដីហ្នឹងក៏ផែនដីមិនត្រេកអរហ្នឹងអញ្ចឹងយ៉ាងណាបតិចិត្តរបស់ព្រះសេនាបតីសិរីបុត្រហ្នឹងដូចផែនដីអញ្ចឹងហើយបានផែនដីនេះត្រូវបានពិភពលោកគេធ្វើពិធីរំលឹកគុណហើយយើងងាកមកសិក្សានៅក្នុងពុទ្ធសាសនាហ្នឹងគឺថាឪពុកម្ដាយហ្នឹងគឺមានគុណបំណាច់ធំធេងណាស់ហើយក្នុងពុទ្ធសាសនាភិក្ខុអ្នកបួសនេះមិនអាចទៅទំនុកបំរុងកុហកបានទេប្រព្រឹត្តទៅជាទោសជាអាបត្តិសំបីតែយកលៀបតាក់លៀបដោយអនេសនៈបាបធម៌ហ្នឹងក៏មានទោសនៅក្នុងវិន័យក៏ប៉ុន្តែចំពោះញោមប្រុសញោមស្រីគឺអត់មានត្រូវទោសត្រូវអាបត្តិទេលើសពីនឹងកុំថាឡើយត្រូវទោសត្រូវអាបត្តិលើកលែងហើយគឺព្រះអង្គទ្រង់សរសើរទៀតនឹងភិក្ខុណាដែលដឹងគុណម្ដាយដឹងគុណឪពុកគឺព្រះអង្គទ្រង់សរសើរមិនត្រូវអាបត្តិហើយត្រូវបានទទួលការសរសើរពីព្រះពុទ្ធទៅទៀតដោយរឿងក្នុងពុទ្ធសាសនាសម័យពុទ្ធកាលហ្នឹងមានភិក្ខុមួយអង្គលោកទៅបួសទៅក៏បាត់តំណឹងសូនឈឹងទៅហ្នឹងហើយពុកម្ដាយក៏ចាប់ដើមធ្លាក់ខ្លួនក្រ ដើមឡើយក៏មានលទ្ធភាពធនធានអាចចិញ្ចឹមរស់នៅសមរម្យអញ្ចឹងមើលមិនទៀងទេញាតិញោមជីវិតធ្លាក់ខ្លួនក្រអញ្ចឹងហើយបានបុរាណខ្មែរយើងលើកឡើងថាអ្វីអ្វីចេះតែកន្លងផុតទៅរឿងរ៉ាវអាស្រូវកើតជាបន្តត្រកូលធ្លាប់មានអាចคล้ายជាក្រអ្នកខូចអ្នកល្អស្លាប់តល់តែអស់អ្នកធ្លាប់ស្រឡាញ់ស្លាប់ឥតរើសមុខទាំងម្ដាយឪពុកស្លាប់សែនស្រណោះជីវិតសូន្យទៅនៅសល់តែឈ្មោះដូច្នេះអ្នករស់ត្រូវមេត្តាគ្នាអញ្ចឹងកន្លែងហ្នឹងភិក្ខុអង្គហ្នឹងញោមប្រុសស្រីលោកធ្លាក់ខ្លួនក្រនឹងក្រោយមកលោកនិមន្តមកទៅក៏ម្ដាយពុកលោកអត់ស្គាល់លោកទេហើយលោកតក់ស្លុតណាញាតិញោមក្នុងនាមជាកូននឹងដឹងតំណឹងថាញោមលំបាកលំបិនអញ្ចឹងទៅក៏ធ្វើដំណើរទៅវត្តដើម្បីសូមលាចាកសិក្ខាហ្នឹងប៉ុន្តែក្រោយពីស្ដាប់ពធទេសនារបស់ព្រះរាមាវិភាព្រះអង្គឲ្យផ្លូវមួយដែលមិនអាចបោះបង់នៅព្រហ្មចរិយធម៌ហើយអាចដឹងគុណនិងតបគុណចំពោះឪពុកម្ដាយគឺថាព្រះអង្គថាភិក្ខុនៅក្នុងពុទ្ធសាសនានេះអាចចិញ្ចឹមលោកឪពុកអ្នកម្ដាយបានហ្នឹងហើយរួចទៅលោកក៏សម្រេចចិត្តអត់សឹកហ្នឹងហើយគុណចាស់មិនដែរទេសឹកណាអឺណាហ្នឹងហើយគឺមិនតាំងចិត្តថាសឹកទេថានៅហ្នឹងហើយរហូតលោកបិណ្ឌបាតបានបាយទៅយកបាយហ្នឹងទៅជូនម្ដាយពុកទទួលទានបរិភោគទៅធ្វើឲ្យមានការរិះគន់អីចឹងដែរក៏ប៉ុន្តែព្រះអង្គទ្រង់ប្រកាសសម្ដែងសរសើរថាភិក្ខុអង្គហ្នឹងមិនមានទោសមិនមានអាបត្តិទេហើយផ្ទុយទៅវិញគឺជាបុគ្គលជាភិក្ខុដ៏ល្អជាគំរូហ្នឹងដែលដឹងគុណលោកពុកអ្នកម្ដាយហើយតបគុណចំពោះលោកឪពុកអ្នកម្ដាយនេះគឺជាចំណុចដែលស្របនឹងគុណចាស់ជាកូនហើយជាអ្នកបួសក្នុងពុទ្ធសាសនានឹងអាចទោះបីថាមិនមានលទ្ធភាពអីច្រើនម្ដាយពុកក៏មិនលំបាកលំបិនអីចាំបាច់ត្រូវដើរបិណ្ឌបាតមកចិញ្ចឹមក៏ប៉ុន្តែអាចជាការចិញ្ចឹមផ្លូវចិត្តពុកម្ដាយខ្លះបានកូនបួសអមែនទេញោមនឹងអណាមានដែលគុណចាស់មួយអង្គម្ដាយអ្នកសៀមរាបដែរម្ដាយបំណងថាមុននឹងគាត់ស្លាប់ទៅធ្វើម៉េចឲ្យបានកូនគាត់បួសម្នាក់ហ្នឹងហើយដល់ពេលគាត់ឈឺទៅកូននឹកឃើញពាក្យហ្នឹងហើយក៏បួសទៅបួសហ្នឹងហើយបួសទៅម្ដាយមិនយូរប៉ុន្មានក៏លាចាកលោកទៅប៉ុន្តែមុននឹងលាចាកលោកនឹងបន្សល់ពាក្យពេចន៍ខ្លះដែលកូនរំភើបចិត្តដល់រាល់ថ្ងៃហ្នឹងម្ដាយทั้งម្ដាយបិទភ្នែកជាតិដែរពេលឃើញលោកកូនបួសអញ្ចឹងម្ដាយត្រេកអរខ្លាំងណាស់ហើយក៏គាត់ស្លាប់ទៅបងអញ្ចឹងមានន័យថាការស្លាប់ទៅរបស់អ្នកម្ដាយហ្នឹងគឺស្លាប់ទៅដោយសេចក្តីស្ងប់ដោយសារអីដោយសារបានឃើញកូនបួសហ្នឹងហើយ ដល់ពេលអញ្ចឹងទៅក្រោយមកហ្នឹងលោកកូនចង់សឹកញាតិញោមចង់សឹកចេះតែសឹកអត់បានដោយសារនឹកដល់ពាក្យរបស់ម្ដាយហ្នឹងខ្លាចម្ដាយបំណងម្ដាយមិនដឹងថាគាត់ឲ្យបួសរហូតឬក៏ឲ្យសឹកវិញក៏ចេះតែមានអារម្មណ៍ថាខ្លាចខ្មោចម្ដាយនឹងមិនសប្បាយចិត្តអញ្ចឹងក៏ចេះតែនៅអញ្ចឹងទៅអញ្ចឹងប៉ុន្តែអាត្មាចង់លើកឡើងថាទឹកចិត្តលោកឪពុកអ្នកម្ដាយហ្នឹងគឺថាឲ្យតែឃើញកូនធ្វើអំពើល្អមិនថានៅជាកុហកមិនថាคล้ายទៅជាបាបចិត្តទេគឺថាម្ដាយឪពុកគ្រប់រូបហ្នឹងគឺថាមានសេចក្តីសប្បាយរីករាយហ្នឹងហើយចឹងហើយគុណចាស់បានជាបួសហើយក៏បើថាមាននិស័យក្នុងភ្នោះបានរហូតក៏ទៅរហូតទៅទៀតហ្នឹងហ្នឹងហើយហើយមកភាពហ្នឹងថ្ងៃមុនមកទេសនៅវត្តយើងហ្នឹងហើយគុណចាស់ក៏ថាងចង់បានមកមុនមកទេសបនញោមហ្នឹងហើយហើយនឹកថាដូចជាក្រែងមិនមកបានដោយសារបើធ្វើដល់ខែ5អីអាត្មាទៅអាមេរិក23ថ្ងៃចេញពីអាមេរិកទៅទៅសហគមន៍អឺរ៉ុបទៅបារាំងហ្នឹងប្រហែលជា20ថ្ងៃដែលអញ្ចឹងក្នុងខែ5ខែ6ហ្នឹងអត់បាននៅវត្តទេបានចុះឡើងចុះឡើងមកធ្វើខែនេះវិញណែអញ្ចឹងបានមកទទួលការសម្ដែងអញ្ចឹងហ្នឹងហើយមកហ្នឹងក៏ដូចយឺតយ៉ាវអីខ្លះដោយសារយប់មិញមកដល់ប៉ោយប៉ែតហ្នឹងម៉ោង1រំលងអាត្រៀតទៅហើយហើយចេញពីច្រកអត់រួចទេអញ្ចឹងសឹងនៅទួលដែនហ្នឹងយប់មិញហ្នឹងក៏ព្រឹកឡើងម៉ោង6 7ហ្នឹងគេបើកច្រកហ្នឹងគេចេញមកមកអត់ទាន់បានចូលវត្តទេមកហួសមកទេសសិននឹងទេហើយល្ងាចនេះឆាន់នៅថ្ងៃត្រង់ហើយទៅក៏ចេញទៅភ្នំពេញបង្ហួសទៅកោះរងកម្មវិធីបុណ្យម្ចុះសីមានៅកំពង់សោមមកតែអញ្ចឹងគឺថាវិលកង់រហូតប្រហែលថ្ងៃនឹងអត់បានទំនេរនឹងអញ្ចឹងបានថ្ងៃនេះបានមកហើយក៏សូមត្រេកអរជ្រះថ្លាអនុមោទនាបុណ្យហើយសូមចូលរួមធម្មទានព្រោះអាចមានកម្មវិធីអីបន្តបន្តទៀតក៏នឹកដល់ឈ្មោះរបស់ឪពុកម្ដាយញោមពុកញោមម៉ែហ្នឹងឈ្មោះប្រាក់រំនុតហូកែវឆាយអេងក្លឹងលៀមសាវឿងហ្នឹងហ្នឹងឈ្មោះអ្នកណាដាក់ឲ្យពុកម្ដាយមិនអញ្ចឹងហ៎នៅពុកម្ដាយញោមដាក់ឲ្យក៏ប៉ុន្តែលើសពីអ្វីដែលពុកម្ដាយយើងដាក់ឲ្យគ្រប់ឪពុកម្ដាយទាំងអស់គឺពពុទ្ធដាក់ឈ្មោះឲ្យមានដតី4ទៀតបងញាតិញោមដឹងណាដឹងថាពុកម្ដាយហ្នឹងមានឈ្មោះ4ដតីទៀតដែលព្រះសម្មាសម្ពុទ្ធដាក់ឲ្យហ្នឹងហើយញាតិញោមជាម៉ែចៅស្ដាប់ទៅដឹងថាទី1ពពុទ្ធដាក់ឈ្មោះឲ្យថាជាពុព្វាចារស្អីទៅពុព្វាចារហ្នឹងប្រែមកថាគ្រូដើមគ្រូនៅសាលារៀនតាំងពីមត្តេបឋមមធ្យមសិក្សាឧត្តមសិក្សាក្រោយបណ្ឌិតអីហ្នឹងគឺគ្រូទី2ទេញាតិញោមហ្នឹងតែម៉ែនិងឪនេះជាគ្រូដើមរបស់កូនបង្ហាត់អីខ្លះទៅម៉ែឪស្លៀកពាក់ហូបចុកភាសាចរិយាមេរយាទបង្ហាត់ហើយសពគ្រប់ហើយបាក់អំពើបាក់អំពើនឹងចេះនិយាយបន្តិចបន្តួចហ្នឹងអូយអហើយអត់គិតរឿងខុសរឿងត្រូវទេអត់តែចេះសិនដែរចេះនិយាយចេះដល់ជេរក៏អត់អីដែរហ្នឹងអូដល់កូនខ្ញុំចេះជេរហើយចេះកវីគូតរំបន្តិចបន្តួចហ្នឹងក៏អដែរហ្នឹងហើយហើយកូនខ្លះនៅជាមួយជីដូនជីតាទៅចេះនមោតាសៈអីបន្តិចបន្តួចហ្នឹងក៏អួតទៅវត្តទៅវាទៅក៏មកចៅកូនអ្នកសូត្រធម៌ឲ្យលោកតាស្ដាប់ណាជួនកាលផុតពីរឿងធម៌អានហ្នឹងក៏អូមកកូនកណាហ្នឹងឃើញតែប៉ុណ្្នឹងចេះ រំហើយមើលមើលមើលមនាងកវីគូតឲ្យលោកតាមើលតិចមើលមានដល់ប៉ុណ្ណឹងត្រេកអររីករាយសប្បាយចឹងហើយបានទី1ហ្នឹងពពុទ្ធដាក់ឈ្មោះឲ្យម៉ែឪគ្រប់ម៉ែឪទាំងអស់ក្នុងពិភពលោកហ្នឹងថាជាគ្រូដើមរបស់កូនណែបើគុំតែមានម៉ែឪយើងក៏មិនដឹងថាចេះនិយាយស្ដីចេះស្លៀកពាក់អីយ៉ាងម៉េចឲ្យបានសមរម្យអីអត់ទេណែទី1តោះនេះញាតិញោមទី1ហ្នឹងគឺពុព្វាចាប្រែថាជាគ្រូដើមទី2ម៉ែឪនេះពពុទ្ធដាក់ឈ្មោះឲ្យថាជាបុព្វទេវីញាតិញោមបុព្វទេវីស្អីទៅបុព្វទេវីហ្នឹងបុព្វទេវីហ្នឹងជាទេវតាដើមរបស់យើងបាទអ្នកជំនាញផ្ទះអរុក្ខទេវតាទេវតានៅតាមដើមឈើនៅតាមវត្តអារាមអារាមទេវតាឬអាកាសទេវតានៅលំហអាកាសនៅតាមខ្លោងទ្វារអីអីទេវតានៅគ្រប់កន្លែងប៉ុន្តែយើងមើលវាមិនឃើញហ្នឹងទេវតាទាំងអស់ហ្នឹងមិនមែនជាទេវតាដើមរបស់យើងទេណាម៉ែឪនេះជាពុព្វទេវីជាទេវតាដើមរបស់យើងជាកូនហើយអត់ដែលកុហកកហិនយើងទេបំណងរបស់ទេវតាម៉ែនិងឪនេះគឺអរណាស់ឲ្យតែកូនបានសុខបានសប្បាយគឺថាម៉ែឪអរហើយបើកូនទុកព្រួយទេវតានឹងភ័យព្រួយជំនួសហ្នឹងហើយមែនទេទេវតាម៉ែឪហ្នឹងមិនអញ្ចឹងហ៎គ្រប់គ្នាណាអញ្ចឹងទេវតានៅជំនាញផ្ទះខ្លះហ្នឹងកុហកយើងផងក៏មានដែរឲ្យយើងយល់សពទៅចាក់កតុយលេខខុសក៏មានបាទឲ្យយល់សពឃើញឆ្កែជន់ប៉ោតទៅម្ចាស់ផ្ទះហ្នឹងកាត់ដែរខ្សែហ្នឹងឆ្កែហ្នឹងខ្សែហើយប៉ោតហ្នឹង8ដែរ48ហ្នឹងដល់ចេញមក84កុហកយើងបាត់ហ្នឹងណាទេវតាមែនទេញោមមែនទេណាប៉ិនមិនអ្នកស្រុកនេះទេអាត្មាថាអ្នកនៅនោះណែអញ្ចឹងគឺថាទេវតាដែលមិនមែនជាម៉ែជាឪហ្នឹងគឺថាអាចកុហកយើងហ្នឹងហើយប៉ុន្តែទេវតាម៉ែឪអត់ទេបំណងល្អណាស់ចំពោះកូនប្រុសស្រីទី3ម៉ែឪនេះពពុទ្ធដាក់ឈ្មោះមួយទៀតថាជាព្រហ្មាបើជាព្រហ្មាមានន័យថាម្ដាយឪពុកនេះជាព្រះព្រហ្មរបស់កូនយើងតែនិយាយដល់ព្រហ្មនឹកដល់ឋានលើនោះរូបព្រហ្មអរូបព្រហ្មអីហ្នឹងហើយហើយដូចកបិលមហាព្រហ្មអីនេះសិតតែអត្តន័យល្អណាស់ដូនតាយើងមើលញាតិញោមកូនបុត្រីទាំង7ហ្នឹងអត់ហ៊ានដាក់ក្បាលកបិលមហាព្រហ្មនៅតាពីតាពះទេនៅឯដាក់ឯដល់ភ្នំកៃឡាស់នៅភ្នំព្រះសុមេរុនោះមួយឆ្នាំទៅដឹងហែបតិសិនម្ដងអញ្ចឹងចាស់ទុំយើងឲ្យតម្លៃលើអឺកបិលមហាព្រហ្មនេះគឺសំដៅដល់ម្ដាយឪពុកនឹងឯងតែកូនចៅណាអឺទុកដាក់ឪពុកម្ដាយនៅកន្លែងល្អដោយការទំនុកបំរុងចិញ្ចឹមមើលថែកូននោះនឹងរីកចម្រើនពីព្រោះដាក់លើទីខ្ពស់ក្នុងអត្តន័យដែលថាក្បាលព្រំនឹងដាក់ផ្ដេសផ្ដាស់មិនបានទេដាក់លើផែនដីឆាយផែនដីដាក់នៅនឹងទឹកសមុទ្ររីងទឹកសមុទ្របោះទៅលើអាកាសអត់ភ្លៀងអត់ផ្គរក្តៅហែងអញ្ចឹងមានន័យថាម៉េចមានន័យថាម៉ែឪនេះបើកូនចៅចេះទុកចេះដាក់ចេះបំរើចេះចិញ្ចឹមរីកចម្រើនមានសេចក្តីសុខមានតែភាពរុងរឿងរីកចម្រើនទេតែបើមើងងាយប្រមាថការទានធ្វើបាបធ្វើទុកបុកម្នេញដល់ម្ដាយឪពុកនឹងរកទទួលទានក៏មិនបានកើតកាលវាលគុំមិនតិចមិនតិជុំមិនសុខមិនស្អីមិនល្អមិនប្រសើរទេអញ្ចឹងក្នុងន័យដូនតាយើងឲ្យតម្លៃដល់ក្បាលកបិលមហាព្រហ្មហ្នឹងត្រង់ថាឲ្យដឹងគុណហើយតបគុណល្អញាតិញោម ចឹងក្បាលព្រំហ្នឹងគឺសំដៅដល់ព្រំវិហារធម៌ហ្នឹងឯងហ្នឹងហើយចឹងបានម្ដាយឪពុកនេះព្រះពុទ្ធដាក់ឈ្មោះថាជាព្រំមីមានន័យថាជាព្រះព្រំរបស់កូនដោយសារអីដោយសារម្ដាយឪពុកគ្រប់រូបគាត់មានមេត្តាករុណាមុទិតាឧបេក្ខាចំពោះកូនចិត្តចប់ហើយយិត្តហ្នឹងទី4ឈ្មោះទី4របស់ម្ដាយឪពុកហ្នឹងគឺអាហុណាយៈអាហុណាយៈអ្នកប្រាជ្ញខ្មែរយើងមានលោកគ្រូអគ្គបណ្ឌិតបុត្រសវង្សគាត់ហ៊ានរហូតដល់គាត់ប្រើពាក្យថាម្ដាយឪពុកនេះជាព្រះអរហន្តរបស់កូនអូអស្ចារ្យពាក្យនេះបើព្រះអរហន្តមានន័យថានេះអស់កិលេសហ្នឹងហើយក៏ប៉ុន្តែព្រះអរហន្តគឺម៉ែនិងឪនេះជាព្រះអរហន្តរបស់កូនសំដៅដល់ទឹកចិត្តដែលគ្មានពីណាលើសម៉ែនិងឪនឹងទេហ្នឹងហើយគឺម៉ែឪនេះទឹកចិត្តល្អណាស់ស្អាតណាស់ហ្នឹងហើយជាព្រះអរហន្តរបស់កូនអញ្ចឹងម៉ែឪនេះជាតក្ខិណាយបុគ្គលជាបុគ្គលគួរដល់តក្ខិណាទានដែលកូនត្រូវតែធ្វើបុណ្យបច្ច័យ4ជូនណាអូកន្លែងនឹងអស្ចារ្យណាស់គឺសមណាស់ដែលកូនធ្វើបុណ្យជូននឹងគឺថាល្អជាព្រះដែលកូនត្រូវតែថ្វាយបង្គំកូនត្រូវតែធ្វើបុណ្យបច្ច័យ4ចម្រើនបជនជូនហើយបើយើងអត់មានលទ្ធភាពអីដូចញោមទាំង2ទាំង3ទាំង4ដែលកូនចៅធ្វើជូនយើងមានតិចយើងធ្វើតិចទៅមានលុយតិចតួចជូនទៅកុំដល់បុណ្យទានហេមន្តសំរដូវជុំបិណ្ឌចូលឆ្នាំអីគាត់មិនមែនហូបចុកទាំងខែហេមន្តសំរដូវបុណ្យទានម្ដងមួយកាលហ្នឹងទេហ្នឹងហើយហើយម៉ែឪខ្លះគាត់ក៏មិនមែនអត់ឃ្លានរហូតដល់រោគសម្លៀកបំពាក់អីស្លៀកពាក់មិនបានដែរមិនដាច់បាយកាហាយទឹកអីទេក៏ប៉ុន្តែគ្រាន់តែកូនជូនរបស់បន្តិចបន្តួចថ្វាយបង្គំម្ដាយឪពុកស្ទើរស្រក់ទឹកភ្នែកញាតិញោមរំភើបចិត្តណាស់ពីព្រោះនេះគឺជាបំណងរបស់ម្ដាយឪពុកដែលចង់ឃើញកូនធ្វើបាបនឹងចំពោះគាត់មុននឹងគាត់ពីព្រោះគាត់លះបង់ច្រើនណាស់ចំពោះកូនស្ទើរទាំងអស់ជីវិតហ្នឹងហើយក៏ប៉ុន្តែនៅពេលដែលឃើញកូនគាត់ជាកូនកតញ្ញូម្ដាយឪពុកគ្រប់រូបសប្បាយចិត្តណាស់រំភើបចិត្តណាស់មែនទេញាតិញោមម្ដាយឪពុកគ្រប់រូបមែនទេហ្នឹងហើយចឹងហើយបានជាព្រះសម្មាសម្ពុទ្ធបងដាក់ឈ្មោះចុងក្រោយហ្នឹងជាអាហុណាយៈជាតក្ខិណាយបុគ្គលគួរដល់កូនប្រុសស្រីធ្វើបច្ច័យ4ចម្រើនបជនជូនហ្នឹងហើយកតញ្ញូកតវេទីនេះព្រះពុទ្ធសរសើរមួយទៀតថាជាប្រធានតាជាប្រធាននៃបារមីជាមូលតាជាឫសគល់នៃបារមីបារមីទាំង10បារមីទាំង30បើខ្វះឫសគល់ពោលគឺកតញ្ញូកតវេទីនេះហើយបារមីទាំងអស់នោះមិនអាចកើតឡើងបានទេអញ្ចឹងដើម្បីបានត្រាស់ដឹងមគ្គផលចាំបាច់ត្រូវតែជាបុគ្គលដឹងគុណលោកឪពុកអ្នកម្ដាយនិងអ្នកមានគុណទាំងឡាយទីបំផុតសាងបារមីគ្រប់គ្រាន់ត្រាស់ដឹងមគ្គផលជាមិនខានឡើយព្រោះសូមអនុមោទនីណាសាធុ3ដងញោមណាចឹងការសម្ដែងពធទេសនាសំគួរដល់ពេលវេលាទោះបីមិនច្រើនតែក៏បានញាតិញោមទទួលសម្ដាប់ស្ដាប់ហើយជូនបុណ្យដល់ញោមប្រាក់រំញោមនុតហូញោមកៅឆាញោមអេងក្លឹងញោមលៀមសាវឿងដែលកូនចៅធ្វើបុណ្យជូននេះសូមញោមទាំងអស់គ្នាមានសុខភាពល្អមានជនមាយុយឺនយូរបានជាម្លប់ដល់តិចតិជុំសម្រាប់កូនប្រុសស្រីទីបំផុតសូមញោមបានរួចផុតចាកទុក្ខកំបីគ្លៀងគ្លាតឡើយជូនបុណ្យដល់ញាតិញោមជាកិត្តិយសទាំងអស់ដែលបានជើញចូលរួមលោកអាចារ្យគណៈកម្មការអាជ្ញាធរដែនដីសូមបានជោគបានជ័យសុខសិរីសួស្តីវិបុលសុខមហាប្រសើរកើតមានដោយអំណាចបុណ្យដែលយើងបានធ្វើនេះហើយទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខពលគឺបានសម្រេចនៅព្រះនិព្វានកំបី ឃ្លៀងឃ្លាតឡាយការសម្ដែងពធទេសនារបស់ខ្ញុំកណ្ណាអាត្មាភាពសំគួរដល់ពេលវេលាប៉ុណ្ណេះឯងអេវ៉ាំង កណាហើយតទៅឥឡូវចាត់ចែងអត់ដែរតខឹកទេហើយយើងនឹងថាតាមខ្ញុំទាំងអស់គ្នាទេណាសូត្រទាំងអស់គ្នាព្រះសទ្ធម្មនាជាធម៌ប្រកបដោយអង្គ8ប្រការជាកន្លងតំណើនៃព្រះអរិយបុគ្គលជាម្ចាស់ដល់ត្រង់ក្នុងកិរិយាញ៉ាំងជន់នៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានធម៌ធ្វើឲ្យត្រជាក់រងាប់បងនៅភ្លើងទុកភ្លើងកិលេសជាធម៌ដ៏ឧត្តមឲ្យចែងចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសទ្ធម្មនោះដោយគោរព។